ឯម៉ែហើយចុះសឹកទៅផងមកឡើងផ្ទះអញ្ចឹងហើយលោកឯលោកបានតែពីរនាក់ទៀតខ្ញុំប្រហែលជាឈួតមុនមកឯងទៀតនៅមិនចេះស្ងៀមប្រពើឲ្យដូចក្មេងមួយឆ្នាំអញ្ចឹងថ្ងៃហ្នឹងមិនកមុខស្អុយដូចកចាប់បាញ់អញ្ចឹងថ្ងៃហ្នឹងណារកពីអីខ្លាំងគ្មានទេមានតែយកគាត់ទៅនៅភ្នំពេញទេបានម៉ែទៅនៅជាមួយម៉ែណាបងសប្បាយចិត្តណាស់ណែម៉ែមានបាយអបសាភាសាទៅនេះនៅជាមួយខ្ញុំណាម៉ែមិនមែនដូចនៅស្រុកម៉ែទេចង់បាននេះចង់បាននោះមិនចេះចប់មិនចេះហើយស៊ីទេនេះអើចៅចៅផ្លូវណាទៅអាមេរិកចៅប្រាប់យាយបន្តិចមកយាយទៅលេងកូនយាយម៉ែឡើងជិះម៉ូតូនឹងទៅជាមួយគាត់ទៅគាត់នឹងជួយម៉ែទៅជួបបងសុងហើយអាសុងនៅអាមេរិកនឹងឯងកូនជឿនអាសែមអាសុងកូនម៉ែឃ្លីភាពយន្តជីវិតរឿងបាបខែភ្លើងមានផ្សាយជូនទស្សនានៅថ្ងៃអាទិត្យវេលាម៉ោង8យប់នៅកញ្ចក់ទូរទស្សន៍បាយ័ននៅ Facebook YouTube Sastra Film